បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍សម្រាប់ការចូលមកកាន់ Channel របស់ខ្ញុំសាជាថ្មីបាទជាងសម្រាប់វីដេអូថ្ងៃនេះដែរគឺខ្ញុំនឹងមករីវីវបង្ហាញជូនដល់បងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងការបង្កើត Channel YouTube ហើយបងប្អូនទាំងអស់គ្នាអាចមានសិទ្ធិរកលុយបានយ៉ាងពេញលេញជាមួយក្រុមហ៊ុន YouTube បាទអញ្ចឹងទោះបីជាមួយរយៈពេលនេះគឺក្រុមហ៊ុន YouTube គឺមានការផ្អាកនៅក្នុងការរកលុយក៏ដោយប៉ុន្តែសម្រាប់បងប្អូនទាំងអស់គ្នាដែលជាអ្នកដែលគាត់ចង់សាកល្បងឬក៏ចង់សហការរកលុយជាមួយក្រុមហ៊ុន YouTube បងប្អូនអាចធ្វើការបង្កើត Channel មួយហើយយើងអាចធ្វើការបង្កើតវីដេអូផ្សេងៗងាយស្រួលនៅពេលដែល YouTube គេបើកឲ្យយើងរកលុយវិញគឺយើងមាន Channel ស្រាប់តែម្ដងបាទយើងនឹងអាចរកលុយបានជាមួយ YouTube បានយ៉ាងពេញលេញយើងមិនចាំបាច់តតែគេបើករកលុយទៅយើងបង្កើតទេអញ្ចឹងបងប្អូនអាចធ្វើការត្រៀមទុកបង្កើត Channel មួយទៅខ្ញុំគិតថាវាមិនអត់ប្រយោជន៍ទេសម្រាប់បងប្អូនដែលអាចចង់រកលុយជាមួយ YouTube ព្រោះថា YouTubeគឺគេដាក់កញ្ចប់លុយច្រើនមែនទែនគឺយើងអាចរកលុយបានយ៉ាងងាយៗពី YouTube ដូចជារយៈពេលក្រោយនេះគឺ YouTube បានបង្កើតជាកម្មវិធីថ្មីមួយគឺ YouTube Short គឺគេទម្លាក់កញ្ចប់លុយចាប់ពី100ដុល្លាររហូតដល់1លានដុល្លារសម្រាប់បងប្អូនទាំងអស់គ្នាយើងអាចរកលុយបានយ៉ាងច្រាស់ក្រៃពី YouTube តែម្ដងអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ដឹងពីរបៀបនៃការបង្កើត Channel YouTubeហើយអាចរកលុយបាននោះបងប្អូនអាចតាមដានទស្សនាវីដេអូមួយនេះតាមពីដើមរហូតមកដល់ចប់នោះបងប្អូនទាំងអស់គ្នានឹងដឹងពីរបៀបនៃការបង្កើត Channel YouTube បានយ៉ាងងាយៗហើយសម្រាប់ការបង្កើតនេះគឺខ្ញុំធ្វើការបង្កើត Channel YouTube នៅលើទូរស័ព្ទដៃតែមិនងាយស្រួលទៅដល់បងប្អូនមួយចំនួនដែលក៏អត់មានពេលនៅលើការប្រើប្រាស់កុំព្យូទ័រហើយទី2គឺទូរស័ព្ទដៃគឺភាគច្រើនគឺខ្ញុំជឿថាយើងអាចយកទៅតាមខ្លួនជារៀងរាល់ថ្ងៃអញ្ចឹងបងប្អូនក៏អាចបង្កើត Channel YouTube ហើយមានសិទ្ធិរកលុយពី YouTube តាមរយៈទូរស័ព្ទដៃបានយ៉ាងងាយផងដែរបាទចំពោះនឹងឈានចូលទៅដល់ការបង្ហាញសម្រាប់បងប្អូនទាំងអស់គ្នាដែលជាអ្នកទើបតែមកដល់ថ្មីសូមបងប្អូនទាំងអស់គ្នាមេត្តាជួយចុច Subscribe នៅលើ Channel ថ្មីរបស់ខ្ញុំមួយផងដែលមានឈ្មោះថា Dara I Smart Technical ហើយ Channel នេះគឺខ្ញុំធ្វើពីរបៀបនៃការរកលុយតាមអនឡាញនិងកលលផ្សេងៗពាក់ព័ន្ធជាមួយនឹង TikTok YouTube និង Facebook ផងដែរចូលបងប្អូនជួយ Subscribe ចុចសញ្ញាកណ្ដឹងបាទដើម្បីទទួលបានវីដេអូថ្មីៗពី Channel នេះមួយផងបាទលើកមកខាតពេលយូរយើងចូលទៅមើលពីរបៀបនៃការបង្កើត Channel YouTube នៅលើទូរស័ព្ទដៃរបស់យើងទាំងអស់គ្នាបាទចឹងដើម្បីបង្កើត Channel YouTube នៅលើទូរស័ព្ទដៃបានបាទចឹងបងប្អូនទាំងអស់គ្នាត្រូវតែត្រៀមកម្មវិធីចំនួន2ឬក៏3បាទចឹងទី1គឺបងប្អូនត្រូវតែមានកម្មវិធី YouTube បាទគឺភាគច្រើនកម្មវិធី YouTube គឺមាននៅលើម៉ាស៊ីនទូរស័ព្ទដៃស្រាប់តែម្ដងមានតាំងពី iOS ឬក៏ Android ហើយទី2បងប្អូនត្រូវតែមានកម្មវិធីច្រមបាទច្រមហ្នឹងគឺជាកម្មវិធីមួយដែលយើងអាចប្រើប្រាស់វាសម្រាប់ជំនួសកុំព្យូទ័រព្រោះថានៅក្នុងកម្មវិធីច្រមគឺវាអាចមានមុខងារ Dashboard Size ដែលជាកម្មវិធីបង្ហាញដូចកុំព្យូទ័រអញ្ចឹងហើយទី3គឺកម្មវិធី YT Studio YT Studio នេះគឺងាយស្រួលនៅក្នុងការគ្រប់គ្រង Channel YouTube របស់យើងហើយ YT Studio នេះគឺខ្ញុំនឹងប្រាប់ពីមុខងារវាឲ្យច្បាស់នៅពេលក្រោយឥឡូវយើងចូលទៅមើលពីរបៀបនៃការបង្កើតតែម្ដងចុងជំហានដំបូងបងប្អូនគ្រាន់តែចូលមកក្នុងកម្មវិធី YouTube សិនមកបាទបងប្អូនចុចលើកម្មវិធី YouTube បន្ទាប់មកទៀតសម្រាប់បងប្អូនដែលមាន Channel ស្រាប់ហើយគឺបងប្អូននឹងឃើញ icon ខាងលើជារូប Channel របស់យើងអញ្ចឹងបងប្អូនដែលអត់ទាន់មានក៏បងប្អូនអាចចូលមកកន្លែងយ៉ាងដែរបងប្អូនចូលមកខាងលើនេះមក icon ខាងលើនេះមកបាទចឹងសម្រាប់បងប្អូនដាក់តនមានខាងលើក៏ដាក់ពាក្យថា sign in ចឹងបងប្អូនចុចខ្លែងពាក្យថា sign in ហ្នឹងមកឬក៏សម្រាប់បងប្អូនដែលមានហើយបងប្អូនចុចលើ icon របស់យើងបន្ទាប់មកទៀតបងប្អូននឹងចូលមកដល់កន្លែងនេះហើយបងប្អូនចូលមកពាក្យខាងលើនេះបងប្អូនចូលមកសញ្ញាព្រួញបាញ់នេះមកបាទបងប្អូនចុចខ្លែងហ្នឹងមកបន្ទាប់មកទៀតគេនឹងឲ្យបងប្អូនធ្វើការជ្រើសរើសជាមួយ channel បាទ channel មួយឬក៏ការបង្កើតមួយ channel ថ្មីមួយបាទចឹងបងប្អូនអាចចូលមកបង្កើតបាទចឹងបងប្អូនគ្រាន់តែ scroll ឡើងលើបន្តិចមកបងប្អូននឹងឃើញកន្លែងនេះបាទសំទោបងប្អូនឃើញសញ្ញាលេខបូកខាងលើហ្នឹងបងប្អូនចុចលើសញ្ញាលេខបូកខាងលើហ្នឹងមកបាទបន្ទាប់មកទៀតបងប្អូននឹងឃើញទម្រង់បែបនេះហើយបងប្អូនរងចាំបន្តិចបាទមកដល់កន្លែងនេះគឺវាពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ password ដែលយើងលុកចូលទូរស័ព្ទដៃរបស់យើងចឹងសម្រាប់ទូរស័ព្ទដៃខ្ញុំគឺខ្ញុំប្រើការ scan កញ្ចក់ដៃបាទចឹងបងប្អូនធ្វើការ scan ក៏បានឬក៏បងប្អូនអាចវាយ password ដែលយើងបានធ្វើការlogin ទៅពេលយើងបិទបើកទូរស័ព្ទរបស់យើងបាទចឹងកន្លែងហ្នឹងអត់ពិបាកទេអញ្ចឹងមកដល់កន្លែងនេះដល់កន្លែងនេះពាក់ព័ន្ធជាមួយនឹងការបំពេញជា Gmail បាទចឹងសម្រាប់បងប្អូនដែលមាន Gmail ហើយយើងគ្រាន់បំពេញ Gmail របស់យើងនោះយើងនឹងចូលទៅដល់ account YouTube របស់យើងតែម្ដងសម្រាប់បងប្អូនដាក់តនមានទេបងប្អូនចូលមកកន្លែងនេះបាទបងប្អូនចូលមកកន្លែងពាក្យថា create account បាទបងប្អូនចុចលើពាក្យថា create account ហ្នឹងមកហើយគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់ពីរទី1គេដាក់ពាក្យថា for myself ទី2គេដាក់ថា manage my businessបាទចឹងអ្វីបងប្អូនត្រូវជ្រើសរើសគឺបងប្អូនជ្រើសយកពាក្យថា for myself បងប្អូនចុចពាក្យថា for myself មកបន្ទាប់មកទៀតគឺគេនឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះចឹងមកដល់ទម្រង់នេះគឺគេឲ្យយើងធ្វើការបំពេញជាមួយនឹងឈ្មោះរបស់យើងបាទចឹងកន្លែងហ្នឹងបងប្អូនឲ្យធ្វើការបំពេញឈ្មោះមកបងប្អូនចង់ដាក់ឈ្មោះ account Gmail របស់យើងជាឈ្មោះអ្វីចឹងបងប្អូនដាក់មកឧទាហរណ៍ខ្ញុំដាក់ថា Dara បាទដាក់ថា Dara ឈ្មោះរបស់ខ្ញុំគឺ Boo Dara ខ្ញុំដាក់ថា Boo Dara បាទខាងក្រោមដាក់ Dara
បាទអញ្ចឹងកន្លែងនេះខ្ញុំបញ្ជាក់បងប្អូនថានេះគឺជាទម្រង់នៃការបង្កើតជាមួយ Gmail account បាទអញ្ចឹងមុននឹងយើងឈានចូលទៅដល់ការបង្កើត YouTube យើងត្រូវបង្កើត Gmail account ជាមុនសិនអញ្ចឹងបន្តបងប្អូនធ្វើការបំពេញឈ្មោះបងប្អូនរួចរាល់អស់ហើយបងប្អូនដាក់ចុចសញ្ញាខាងក្រោមដែលមានពាក្យថា Next បងប្អូនចុច Like ហ្នឹងមកបាទបងប្អូនឃើញកន្លែងនេះគឺឲ្យយើងធ្វើការជ្រើសថ្ងៃខែឆ្នាំកំណើតរបស់យើងអញ្ចឹងខ្ញុំធ្វើការជ្រើសថ្ងៃខែឆ្នាំកំណើតរបស់ខ្ញុំតិចសិនបាទបងប្អូនដាក់ពិតក៏បានមិនពិតក៏បានដែរបាទតែបងប្អូនទេបន្តមកទៀតបងប្អូនបំពេញខាងក្រោមបំពេញខាងក្រោមគឺជាមួយនឹងភេទបងប្អូនពេញភេទមកភេទប្រុសដាក់ប្រុសស្រីដាក់ស្រីមកអញ្ចឹងខ្ញុំដាក់ភេទប្រុស male បាទអញ្ចឹងបងប្អូនឃើញហើយនៅពេលយើងធ្វើការបំពេញថ្ងៃខែឆ្នាំកំណើតរបស់យើងរួចរាល់អស់ហើយបាទអញ្ចឹងបងប្អូនក្លេកមើលខាងក្រោមបាទក្លេកខាងក្រោមគឺបងប្អូននឹងឃើញនេះបាទបងប្អូននឹងឃើញជាមួយពាក្យនិចដដែលបាទអញ្ចឹងបងប្អូនបំពេញថ្ងៃខែឆ្នាំកំណើតរបស់យើងមកហើយបងប្អូនចុចលពាក្យថានិចខាងក្រោមបាទមកជួយពាក្យនិចខាងក្រោមមកគឺបងប្អូននឹងឃើញតម្រងបាទនេះអញ្ចឹងមកដល់កន្លែងហ្នឹងគឺជាតម្រង Gmail មួយដែលគេឲ្យយើងធ្វើការជ្រើសរើសអញ្ចឹងគេមាន3ជម្រើសបាទបងប្អូនអាចធ្វើការរើស Gmail ដែលគេដាក់ឲ្យយើងក៏បានឬក៏បងប្អូនអាចធ្វើការបង្កើត Gmail ដោយខ្លួនឯងថ្មីក៏បានដែរបាទអញ្ចឹងសម្រាប់ខ្ញុំខ្ញុំយក Gmail ដែលខាងក្រុមហ៊ុនគេដាក់ឲ្យតែម្ដងព្រោះថាខ្ញុំអត់ចង់ចំណាយពេលវែងលើវីដេអូនេះទេបាទអញ្ចឹងបងប្អូនគាត់បានចុចកន្លែងនេះលោតសញ្ញាគ្រីសមកខ្ញុំចង់យកពាក្យថា Dara Boo 617បាទជា Gmail account របស់ខ្ញុំខ្ញុំចុចលើពាក្យថា Dara Boo 617ហើយខ្ញុំធ្វើការ screenshot មួយដើម្បីយើងងាយស្រួលចាំណាបាទព្រោះថា Gmail ទាំងអស់ហ្នឹងវាអាចយើងភ្លេចនៅពេលក្រោយអញ្ចឹងខ្ញុំ screenshot វាទុកមួយបន្ទាប់មកទៀតបងប្អូនឃើញពាក្យខាងក្រោមគេដាក់ពាក្យថា Nick បាទអញ្ចឹងបងប្អូនចុចលើពាក្យថា Nick ទៀតមកគឺបងប្អូននឹងចូលមកដល់ទម្រង់បាទនេះទម្រង់នេះគឺជាទម្រង់មួយដែលយើងអាចធ្វើការបង្កើតជា password របស់យើងបាទអញ្ចឹង password បងប្អូនអាចដាក់ឲ្យវាវែងបន្តិចមកព្រោះថា password ដែលយើងបង្កើតជាមួយ Gmail account គឺវាត្រូវតែជា password មួយដែលខ្លាំងណាអញ្ចឹងបងប្អូនអាចដាក់ password ដែលងាយពេកទេបាទអញ្ចឹងខ្ញុំសូមបង្ហាញពីទម្រង់ដែលនៃការបង្កើត password ដែលល្អមួយបង្ហាញជូនបងប្អូនអស់គ្នាតែម្ដងបាទចំពោះការបង្កើត password ដែលមាំគឺត្រូវតែបង្កើតផ្ដើមដោយអក្សរលេខនិងសញ្ញាបាទផ្ដើមដោយអក្សរលេខនិងសញ្ញាចុះឧទាហរណ៍ថាឈ្មោះខ្ញុំគឺ Dara បាទឧទាហរណ៍ណាខ្ញុំដាក់ថា Dara បន្ទាប់មកទៀតយើងចេះដាក់ទៅ1 2 3 4អញ្ចឹងផ្ដើមខាងក្រោយគឺបងប្អូនគួរតែដាក់ជាសញ្ញាបាទផ្កាយដុល្លារធុងឈូកឬក៏អីចឹងទៅបាទនឹងអញ្ចឹងនេះគឺជាទម្រង់នៃការបង្កើត password ដែលមាំអញ្ចឹងបងប្អូនអាចបង្កើតតាមខ្ញុំមកហើយ complete យកបិទកត់ផងបាទប្រសិនបើបងប្អូនអត់កត់ទេយើងអាចភ្លេចណាបងប្អូនដែលជាអ្នកគាត់ចងចាំល្អគឺអីទេប៉ុន្តែបើបងប្អូនអស់គ្នាដែលឆាប់ភ្លេចដូចខ្ញុំអញ្ចឹងគឺគួរតែយកបិទមកកត់ទុកជាសំភៅមួយចងក្រងដើម្បីយើងងាយស្រួលចំយើងកត់ជា Gmail របស់យើងនិងកត់ជា password របស់យើងព្រោះថានេះគឺជា password ដែលយើងអាច log in ចូលទៅក្នុងឆានែល YouTube របស់យើងនៅពេលក្រោយទៀតប៉ះសិនមកយើងភ្លេចគឺនឹងមានបញ្ហានៅពេលក្រោយឥឡូវយើងចូលទៅធ្វើការបង្កើត password នៅក្នុង Gmail របស់យើងវិញម្ដងបាទចាំមកដល់កន្លែងហ្នឹងនៅពេលដែលបងប្អូនធ្វើការបំពេញ password រីរាល់អស់ហើយបងប្អូនក្លែកមើលខាងក្រៅបងប្អូនឃើញពាក្យថា Nick បាទចឹងចំពោះ password ខាងលើគឺខ្ញុំសូមធ្វើការលាក់សិនហើយចំពោះ password ដូចខ្ញុំបានបង្ហាញបងប្អូនអញ្ចឹងគឺបងប្អូនអាចធ្វើការបង្កើតដូចខ្ញុំបានជម្រាបជូនបងប្អូនមកអញ្ចឹងគឺប្រើដោយអក្សរធំបន្ទាប់មកទៀតគឺលេខហើយបន្ទាប់មកទៀតគឺអក្សរហើយយ៉ាងហោចណាស់គឺយើងបង្កើតបាន8ខ្ទង់ដែរបាទបងប្អូនបង្កើតចឹងមកគឺអក្សរធំលេខនិងសញ្ញាចឹងមកគឺជា password មួយដែលរឹងមាំហើយគឺអត់មានណាណាគេងាយស្រួល hack របស់យើងបានទេបាទចឹងបន្ទាប់មកបងធ្វើការបំពេញ password កន្លែងហ្នឹងហើយបងប្អូនមកដល់ខាងក្រៅបងប្អូននឹងឃើញពាក្យថា Nick បងប្អូនជួយពាក្យថា Nick នេះមកបាទចឹងបងប្អូនរងចាំបន្តិចបាទចឹងបងប្អូននឹងឃើញកន្លែងនេះគឺគេនឹងឲ្យបងប្អូនធ្វើការបំពេញជាលេខទូរស័ព្ទដៃហើយលេខទូរស័ព្ទដៃនេះវាសំខាន់មែនទែនបាទចំពោះ channel YouTube គឺយើងត្រូវតែបង្កើតជាមួយលេខទូរស័ព្ទដៃមួយ verify ជាមួយ Gmail account របស់យើងព្រោះថាបើមិនបើយើងមិន verify ជាមួយលេខទូរស័ព្ទដៃទេគឺ channel YouTube របស់យើងអត់អាចពេញលក្ខណៈយើងអាចធ្វើការបង្កើត thumbnail បានទេហើយនៅពេលក្រោយគឺខ្ញុំនឹងបង្ហាញបងប្អូនថា thumbnail ជាអ្វីព្រោះថា thumbnail វាសំខាន់ណាស់វាជារូបបတ်នៅលើទូរវីដេអូរបស់យើងវាល្អមែនទែនបាទអញ្ចឹង thumbnail គឺដូចកន្លែងនេះបាទខ្ញុំសូមបង្ហាញបងប្អូនតិចចុះបាទ thumbnail គឺយើងចេញទៅវិញបាទយើងចូលមកកន្លែង IT Studio នេះមកគឺកន្លែងគ្រប់គ្រង channel YouTube បាទអញ្ចឹងបងប្អូនសូមចេញទៅវិញតិចបងប្អូននឹងឃើញកន្លែងនេះthumbnail គឺជារូបផ្ទាំងដើម្បីយើងបិទនៅលើវីដេអូរបស់យើងដូចជាក្របសភៅអញ្ចឹងណាបាទដូចជាក្របសភៅអញ្ចឹងបងប្អូនអាចធ្វើការបង្កើត thumbnail ហ្នឹងដើម្បីយើងបិទនៅលើវីដេអូរបស់យើងគឺងាយស្រួលអញ្ចឹងបាទងាយស្រួលពីស្រួលបាទនេះបើបងប្អូនអត់ធ្វើការបង្កើត thumbnail ទេគឺយើងអត់អាចបិទជាក្របសភៅនៅលើវីដេអូរបស់យើងបានទេបាទនេះគឺដូចជាផ្ទាំងដែលយើងបិទយើង edit ខ្លួនឯងហើយយើងមកយកមកបិទនៅលើវីដេអូរបស់យើងអញ្ចឹងណាបាទនេះជាការល្អមួយនៅលើ channel YouTube ដើម្បីពេញលក្ខណៈ
ប្រសិនបងប្អូនទាំងអស់គ្នាអត់ធ្វើការបំពេញលេខទូរស័ព្ទទេនៅលើ Gmail account របស់យើងនោះយើងមិនអាចធ្វើការដាក់ thumbnail នៅលើវីដេអូ YouTube របស់យើងបានទេបាទអញ្ចឹងចំពោះការបង្កើត thumbnail នេះគឺខ្ញុំនឹងបង្ហាញបងប្អូនឲ្យច្បាស់នៅពេលបងបង្ហោះវីដេអូនៅពេលវីដេអូក្រោយទៀតបាទឥឡូវមកដល់កន្លែងនេះបងប្អូនត្រូវធ្វើការដាក់លេខទូរស័ព្ទដៃរបស់យើងមកអញ្ចឹងសូមធ្វើការដាក់លេខទូរស័ព្ទដៃរបស់យើងសិនហើយចំពោះលេខទូរស័ព្ទដៃខ្ញុំសូមបញ្ជាក់បងប្អូនថាបងប្អូនគួរតែប្រើប្រាស់លេខទូរស័ព្ទដៃដែលជាលេខ1យើងអត់ដែលភ្ជាប់ជាមួយកម្មវិធីអីទាំងអស់មានន័យថាសម្រាប់បងប្អូនដែលច្បាស់លាស់ហើយដែលចង់រកលុយជាមួយ YouTube ហើយបងប្អូនគួរតែយកលេខថ្មីមួយបាទជាលេខថ្មីតែលេខស្អាតមិនដែលភ្ជាប់ជាមួយនឹងកម្មវិធីអីទាំងអស់យកមកបង្កើត Channel YouTube ព្រោះថានៅពេលដែលបងប្អូនដាក់លេខចាស់យើងអត់ដឹងថាលេខចាស់របស់យើងយើងបានភ្ជាប់ជាមួយកម្មវិធីខ្លះទេអញ្ចឹងវាអាចមានបញ្ហាទៅដល់ Channel YouTube របស់យើងនៅពេលក្រោយបាទអញ្ចឹងប្រសិនបើ Channel របស់យើងអត់ទាន់គ្រប់គោលការណ៍រកលុយវាអត់បញ្ហាទេប្រសិនបើ Channel របស់យើងគ្រប់គោលការណ៍រកលុយហើយយើងអាចរកលុយបានហើយស្រាប់តែមានជនខកខានមួយចំនួនគេអាចហែកគេអាចធ្វើឲ្យ Channel របស់យើងខូចតាមរយៈលេខទូរស័ព្ទដៃហ្នឹងនោះជាការមួយដែលយើងពិបាកទទួលយកមែនទែនអញ្ចឹងខ្ញុំសូមបញ្ជាក់បងប្អូនថាលេខទូរស័ព្ទដៃគួរតែជាលេខថ្មីមួយបងប្អូនអាចទៅទិញលេខថ្មីមកព្រោះថាលេខវាអត់ថ្លៃទេលេខខ្លះគេចែកហ្វ្រីបងប្អូនចំណាយលុយវិសុលកាតែ1ដុល្លារបងប្អូនអាចយកមកបានហើយអញ្ចឹងកន្លែងនេះបងប្អូនអាចធ្វើការបំពេញលេខទូរស័ព្ទដៃរបស់យើងមកបាទអញ្ចឹងកន្លែងខ្ញុំសូមធ្វើការបំពេញទីសិនអត់ពិបាកទេបងប្អូនវាយលេខទូរស័ព្ទដៃបងចូលកន្លែងហ្នឹងមកបាទអញ្ចឹងបន្ទាប់ពីបងប្អូនទាំងអស់គ្នាធ្វើការបំពេញលេខទូរស័ព្ទដៃរបស់យើងមកអញ្ចឹងលេខទូរស័ព្ទដៃបងប្អូនចង់ដាក់ប្រព័ន្ធនេះក៏បានដែរអញ្ចឹងបន្ទាប់បងប្អូនធ្វើការបំពេញលេខទូរស័ព្ទដៃរបស់យើងរួចរាល់ហើយបងប្អូនក៏លេខមើលខាងក្រោមបងប្អូននឹងឃើញពាក្យថា Nick បាទអញ្ចឹងបងប្អូនក៏ចុចលើពាក្យថា Nick នេះមកហើយបងប្អូនសូមធ្វើការរងចាំបន្តិចបាទអញ្ចឹងមកដល់កន្លែងនេះគឺគេបង្ហាញបងប្អូនហើយគឺការដាក់ច្បាស់ហើយគេដាក់ថា Channel របស់យើងពីឈ្មោះ Channel របស់យើងសន្ទុះជាមួយឈ្មោះ Gmail ហើយនឹងលេខទូរស័ព្ទដៃរបស់យើងចូលជំហានបន្ទាប់បងប្អូនជួយលើកពាក្យថា Nick មកគឺគេនឹងផ្ញើសារជាលេខកូដបាទបងប្អូនឃើញ line នេះហើយបងប្អូន scroll អស់មកក្រោមបងប្អូនជួយលើកពាក្យថា agree បាទ agree មកហើយបងប្អូនធ្វើការរងចាំបន្តិចបាទអញ្ចឹងបងប្អូនរសាទអ៊ីនធឺណិតរបស់ខ្ញុំវារៀង slow ណាហើយបងប្អូនឃើញមកដល់កន្លែងនេះគឺយើងនឹងចូលមកដល់កន្លែង Google service វិញម្ដងអញ្ចឹងបងប្អូនសូមរងចាំបន្តិចទៀតគឺវានឹង load ចូលទៅក្នុង channel របស់យើងតែម្ដងបាទចាំបងប្អូនសូមចាំតិចខ្ញុំ scroll ឡើងលើបន្តិចសិនបងប្អូននឹងឃើញជាឈ្មោះ channel បាទអញ្ចឹងបងប្អូនឃើញនេះជាឈ្មោះ channel ថ្មីដែលយើងធ្វើការបង្កើតអំបញ្ញមិញហ្នឹងបាទអញ្ចឹងកន្លែងនេះគឺជា channel YouTube ដែលយើងបានធ្វើការបង្កើតអំបញ្ញមិញហ្នឹងបងប្អូនចុចលើវាញមកបងប្អូនចុចលើ channel របស់យើងហ្នឹងមកបងប្អូននឹងឃើញខាងលើនេះដាក់ខាងលើនេះគឺឈ្មោះ channel YouTube ថ្មីរបស់យើងអញ្ចឹងបងប្អូនចុចកន្លែងនេះមកចុចម្ដងទៀតបងប្អូនចូលមកកន្លែងពាក្យថា your channel បាទ your channelបងប្អូននឹងឃើញកន្លែងនេះហើយបាទនេះគឺជាឈ្មោះដែលយើងអាចធ្វើការបង្កើតជាមួយ channel ថ្មីរបស់យើងហើយបាទអញ្ចឹងមកដល់ចំណុចនេះគឺបងប្អូននឹងឃើញពាក្យខាងក្រោមនេះដែលគេនឹងដាក់ថា create channel បាទអញ្ចឹងមានន័យថាចំពោះការបង្កើត channel YouTube គឺអត់ពិបាកទេអញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្ទាប់គឺគ្រាន់តែបងប្អូនធ្វើការបង្កើត channel នេះមួយហើយយើងធ្វើការកំណត់វានៅលើមុខងារច្រមនោះបងប្អូនទទួលបាន channel YouTube មួយដែលអាចមានសិទ្ធិនៅក្នុងការរកលុយជាមួយនឹង account YouTube របស់យើងតែម្ដងបាទអញ្ចឹងចំពោះការបង្កើត channel YouTube គឺវាទាមទារបងប្អូនធ្វើការកំណត់មុខងារបានច្បាស់លាស់ដើម្បីងាយស្រួលឲ្យ YouTube គេបើកមុខងារ monetize នៅពេលយើងគ្រប់គោលការណ៍ឥឡូវមកដល់ចំណុចនេះគឺបងប្អូនក្រោយចុចលើពាក្យថា create channel នេះមកបាទអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាចុចលើពាក្យថា create channel គឺវានឹងនាំបងប្អូនទាំងអស់គ្នាចូលមកដល់ក្នុងទម្រង់បែបនេះបាទអញ្ចឹងអ្វីដែលបងប្អូនត្រូវធ្វើបន្ទាប់បងប្អូនក៏លេខមើលខាងឆ្វេងដៃបងប្អូននឹងឃើញពាក្យមួយដែលគេដាក់ថា edit channel បាទអញ្ចឹងគឺយើងត្រូវធ្វើការតុបតែង channel របស់យើងជាមុនសិនមុននឹងយើងឈានចូលទៅដល់ការកំណត់វាបាទអញ្ចឹងការបង្កើត channel គឺវាមានរឿងភាពស្មុគស្មាញបន្តិចអញ្ចឹងទាមទារបងប្អូនទាំងអស់គ្នាតាមដានតាំងពីដើមរហូតដល់ចប់ទៅបងប្អូនយល់ពីរបៀបនៃការបង្កើតបាទអញ្ចឹងបងប្អូនចូលមកពាក្យថា edit channel មកបន្ទាប់មកទៀតបងប្អូននឹងឃើញទម្រង់បែបនេះចាំមកដល់កំណងបែបនេះបងប្អូននឹងឃើញខាងលើបាទខាងលើគឺជាកន្លែងដែលយើងអាចធ្វើការកំណត់ឈ្មោះ channel របស់យើងបាទចាំបងប្អូនចង់បង្កើត channel ពីអ្វីបាទពីហ្គេមពីកសិកម្មពីការរកលុយពីការកំសាន្តពី vlog ចាំបងប្អូនដាក់ឈ្មោះ channel យើងឲ្យវាសមជាមួយនឹង channel របស់យើងមកបាទចឹងខាងលើនេះខ្ញុំកែឈ្មោះបន្តិចសិនបាទបងប្អូនដាក់មកឈ្មោះនឹងអត់ជាបញ្ហាទេយើងអាចកែពេលណាក៏បានដែរចឹងខ្ញុំចេះដាក់សិនទៅខ្ញុំដាក់ហ្គេមis live បាទខ្ញុំចង់ធ្វើពីហ្គេមបាទធ្វើពីហ្គេមខ្ញុំចុចអូខេមកបាទបន្តទៀតខាងក្រោមជាកន្លែង description បាទចាំបងប្អូនចុចកន្លែងសញ្ញារូបប៊ិចមកបងប្អូនដាក់ថា my channel បាទ solving about game បាទបងប្អូនដាក់សិនទៅហើយបន្តទៀតបងប្អូនចាំដូរនៅពេលក្រោយក៏បានវាអត់ជាបញ្ហាទេចឹងខាងលើវាត្រូវតែមានជា profile និង channel art វាដូចជា Facebook អញ្ចឹង Facebook វាមានជា profile
និង cover អញ្ចឹងបងប្អូនត្រូវកំណត់វាឲ្យរូបឲ្យ channel របស់យើងវាស្អាតស្មោះណាអញ្ចឹងបងប្អូនចូល align camera បងប្អូនចុចលើវាបន្ទាប់មកទៀតបងប្អូនយើងយកកន្លែងវាថាឈប់ from មកយក photo បាទបន្ទាប់មកទៀតបងប្អូនចុចលើពាក្យថា allow ខាងក្រោមនេះមកគឺវានឹងនាំបងប្អូនចូលមកទម្រង់បែបនេះអញ្ចឹងបងប្អូនដាក់ស្មោះបាទអញ្ចឹងកន្លែងនេះខ្ញុំបាទ edit video ឲ្យហើយអញ្ចឹងខ្ញុំយករូបដាក់តែម្ដងបាទដាក់តែម្ដងពីអត់ពិបាកទេដាក់អញ្ចឹងស្មោះបាទបន្ទាប់ទៀតចុច save បាទចុច saveបងប្អូនរងចាំបន្តិចមកហើយបងប្អូនក៏អាចធ្វើការ edit បានដែរតាមរយៈ pixel love និង pixel art ហើយខ្ញុំនឹងបង្ហាញកម្មវិធីនេះនៅពេលក្រោយឲ្យបងប្អូនដឹងថាកម្មវិធីហ្នឹងយើងទុកសម្រាប់ធ្វើការ edit រូបភាពបាទកម្មវិធីហ្នឹងបងប្អូនខ្លះស្គាល់មិនតែអត់ទាន់ចេះប្រើបាទអញ្ចឹងនៅពេលយើងដាក់ហើយបន្តទៀតបងប្អូនចូលមក line នេះ line រូបថតនេះយើងត្រូវដាក់ធ្វើការយើងដាក់ channel art របស់យើងបន្តទៀតបងប្អូនចុច line camera ទៀតមកបន្តទៀតយើងដូចគ្នាអញ្ចឹងឈប់ from photo បន្តទៀតបងប្អូន scroll បន្តិចមកបាទខ្ញុំរុកខ្ញុំបានធ្វើការកាត់វាឲ្យខ្លះហើយខ្ញុំចូលទៅក្នុង picture របស់ខ្ញុំបាទនេះខ្ញុំយករុកនេះដាក់បាទអញ្ចឹងរុកនេះជារុកពាក់ព័ន្ធជាមួយនឹង channel art របស់យើងបាទយើងដាក់ឲ្យត្រូវអញ្ចឹងមកបន្តទៀតបងប្អូនចុចលើពេលថា save បាទចុចលើពេលថា save បងប្អូននឹងឃើញ channel របស់យើងវារៀងចេញជាទម្រង់បែបបត់ channel តែមានរៀងស្អាតបន្តិចហើយបងប្អូនឃើញហើយវាដូចជា Facebook ចឹងបាទប៉ុន្តែចំពោះ channel art គឺទាមទារវាមានក្បួនខ្នាតត្រឹមត្រូវចឹងបងប្អូនអាចចូលទៅកាត់វានៅក្នុងកម្មវិធីនេះបានបាទកម្មវិធី Pix Art បានបាទបងប្អូនចូលឡើងយ៉ាងមកបន្តទៀតបងប្អូនចូលកន្លែងបូកមកបងប្អូនយករូបណាក៏បានដែរទៅហោះថាយករូបនេះមួយបន្តមកទៀតបងប្អូនចូលមកកន្លែងនេះបាទចូលមកកន្លែងនេះកន្លែង fit នេះមកបងប្អូនចុចលើវាបន្តមកទៀតបងប្អូនចុចប្លាយទៀតថា ratio បងប្អូននឹងឃើញកន្លែងនេះបាទកន្លែងគេដាក់ថា YouTube បាទហ្នឹងគឺសម្រាប់ channel art របស់ YouTube បាទអញ្ចឹងដោយសារតែបងប្អូនខ្លះគាត់តាមអត់ទាន់ទេអញ្ចឹងទើបខ្ញុំមកលើកយកពីរបៀបនៃការកាត់រូបថតឬក៏កាត់ channel art ដាក់នៅក្នុង channel របស់យើងនៅវីដេអូក្រោយបងបង្ហាញជូនបងប្អូនទាំងអស់គ្នាដើម្បីបងប្អូនទាំងអស់គ្នាពិបាកនឹងការតាមបាទអញ្ចឹងកន្លែងហ្នឹងនៅពេលយើងធ្វើការតុបតែងរួចរាល់អស់ហើយអញ្ចឹងបងប្អូនឃើញ channel របស់យើងគឺវាបានរៀបចំឲ្យស្អាតបាទហើយអញ្ចឹងយើងត្រូវចូលទៅកំណត់វានៅក្នុងកម្មវិធីច្រំវិញម្ដងបាទអញ្ចឹងបងប្អូនចូលកំណត់វាក្នុងកម្មវិធីច្រំបាទអញ្ចឹងដោយសារតែវីដេអូនេះវារៀងវែងហើយអញ្ចឹងទើបខ្ញុំនឹងបង្ហាញបងប្អូននៅវីដេអូក្រោយមួយទៀតក្នុងការកំណត់ channel របស់យើងឲ្យបានត្រឹមត្រូវដើម្បីយើងអាចរកលុយបានអញ្ចឹងនៅពេលបងប្អូនចូលមកក្នុងកម្មវិធីច្រំដំបូងគឺកម្មវិធីច្រំវាអត់ទាន់លូតទម្រង់បែបហ្នឹងទេអញ្ចឹងបងប្អូនឃើញកន្លែងនេះទម្រង់វាដំបូងគឺវាអញ្ចឹងបាទគឺវាអញ្ចឹងសិនបាទអញ្ចឹងដើម្បីតោទម្រង់វាឲ្យទៅជា desktop size បាទទើបយើងអាចប្រើប្រាស់ច្រំឲ្យវាពេញលក្ខណៈគឺបងប្អូនត្រូវតែធ្វើការដូរវាទៅ desktop size ជាមុនសិនអញ្ចឹងដើម្បីដូរ desktop size បានបងប្អូនចូលមកកន្លែងសញ្ញា tray 3ខាងលើបន្ទាប់ទៀតបងប្អូននឹងឃើញខាងក្រោមនេះជាទម្រង់ desktop size បាទមូលហេតុឲ្យបានយើងដូរទម្រង់ហ្នឹងគឺដើម្បីឲ្យទូរស័ព្ទរបស់យើងវាមានទម្រង់ដូចនៅក្នុង computer បាទជាការបង្ហាញដូចក្នុងទម្រង់ computer ទើបយើងអាចធ្វើការកំណត់ channel របស់យើងបានចុះបងប្អូនចុចលើពីថា desktop size លុបសញ្ញាគ្រីសមកគឺវានឹងដូរទៅជាទម្រង់ដូច computer ហើយចុះបងប្អូនគ្រាន់តែចូលមកកំណត់ឡើងនេះបងប្អូននឹងឃើញខាងលើនេះបាទខាងលើនេះជារូប icon របស់ channel របស់យើងហើយអញ្ចឹងនៅពេលបងប្អូនចូលបងប្អូនចូលកំណត់វាទៅកន្លែងហ្នឹងបាទអញ្ចឹងដោយសារតែវីដេអូនេះវាចំណាយពេលយូរហើយអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូននៅវីដេអូក្រោយបាទអញ្ចឹងបងប្អូនអាចតាមដានទស្សនារបស់គ្នានៅវីដេអូក្រោយនឹងបងប្អូនអរគ្នានឹងដឹងថាតើការកំណត់ channel របស់យើងដើម្បីឲ្យយើងអាចរកលុយបានតើយើងត្រូវកំណត់ឲ្យរបៀបណាយើងអាចកំណត់ channel យើងពី channel អ្វីយើងកំណត់របៀបបោះបានត្រឹមត្រូវទៅ YouTube វាព្រមអាប្រូឲ្យយើងរកលុយជាមួយវាបាទចំពោះវីដេអូនេះគឺខ្ញុំសូមបញ្ចប់ទៅត្រឹមនេះសិនហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់តាមដានវីដេអូក្រោយសូមបងប្អូនមេត្តាជួយ Like Subscribe និងចុចរំដឹងដើម្បីតាមដានទស្សនាជាមួយខ្ញុំពីវិនិច្ឆ័យបង្កើត Channel YouTube ដែលយើងអាចមានសិទ្ធិរកលុយបានជាមួយក្រុម YouTube នៅវីដេអូក្រោយបាទអញ្ចឹងសូមអរគុណសូមគោរពលា